របស់កោបរ que ោះខ្លាំងសុកច័ន្ទរ៉ដូផលិតករឆ្នើមផលិតភាពយន្តឯកសារដែលមានគុណភាពជីវិត3ដងត្រៃតែ1របស់ក្រុមចម្រៀងសាហ្វឺសម្រាប់អ្នកដែលទស្សនាភាពយន្តឯកសារជីវិតរបស់ក្រុមចម្រៀង3អ្នកបងប្អូនគឺសាហ្វឺដែលមានចំណងជើងថាជីវិត3ដងត្រៃតែ1ប្រកាសណាស់ជាជួចចិត្តចំពោះការរៀបរាប់អំពីជីវៈប្រវត្តិរបស់សមាជិកក្រុមនេះ ក៏ទោះបីជាហ្វេនឬអ្នកមិនតวนបានស្គាល់អំពីក្រុម Safer នៅពេលដែលពួកគេបានទេសនាភិបយន្តឯកសារមួយនេះហើយច្បាស់មែនតើពួកគេពិតជាឡងចិត្តគ្រប់តររបស់ Safer ដោយមិនដឹងខ្លួននៅអ្វីដែល Safer កំពុងធ្វើនិងកំពុងបង្ហាញពីសមត្ថភាពនៃការចេញពីការតស៊ូរបស់ពួកគេទូភិបអ្នកឯកទេសផ្ទះត្រជិកម្មមានទទួលម៉ៅការ Samsung ផ្ទះត្រជិកម្មគ្រប់ប្រភេទដោយជាងដែលមានប័ណ្ណវិជ្ជាជីវៈជាង14ឆ្នាំនៅក្នុងប្រទេសថៃការសាងសង់ត្រូវទៅតាមបច្ចេកទេសសម្ណងនិងបច្ចេកទេសផ្ទះត្រជិកម្ម លេខតាក់ទូក09650611010 0976856554និង085822202ផ្ទះត្រជិកម្មដែលមានគុណភាពល្អស្របតាមបច្ច័យគុទេសម្ណងនិងបច្ច័យគុទេផ្ទះត្រជិកម្មគឺជាទូ ATM របស់អ្នកតាអ្នកដឹងទេថាចុះអ្នកណាអីក៏ពូកាយម្លេះក្នុងការផលិតភាពយន្តអឯកសារមួយនេះក្រ োন តើទស្សនាបានម្ដងសោះក៏ស្ញើសរសើរអ្វីដល់លឹង ចង់ស្គាល់ខ្លាំងណាស់មែនទេថ្ងៃនេះសារព័ត៌មានត្រយ៉ងសូមបង្ហាញមុខផលិតករគុនឬអ្នកជំនាញផលិតគុនឯកសារឆ្នើមមួយរូបដែលមានឈ្មោះថាសុកចន្ទរ៉ាដូលោកមានឋានៈដែលជាចាស់នៅក្នុងវិស័យភិបញ្ញនយុត្តកម្មនឹងជាទីលើកទឹកចិត្តសម្រាប់អ្នកផលិតគុនផ្នែកចំននក្រោយឲ្យកាន់តែមានកម្លាំងចិត្តស្រឡាញ់ការផលិតភិបញ្ញនយុត្តឯកសាររបស់ខ្មែរជាមួយស្នាដៃដែលទើបបញ្ចេញចុងក្រោយនេះភិបញ្ញនយុត្តឯកសារជីវិត៣ដងត្រីតែមួយលោកសុកចន្ទរ៉ាដូបានលើកឡើងថា ជំនាញដំបងដែលលោកចាប់បានកិត្តដើម្បីធ្វើភៀបយន្តឯកសារឲ្យក្រុមជំនាញសាហ្វឺននេះចេញពីពីកូនលឹះមួយដែលលោកចាប់បានស្រប័យថាតើភៀបយន្តឯកសារដែលលោកគម្រងថត់ចង់បង្ហាញពីអ្វីទៅកាន់แฟนឬក៏មហាជនឲ្យស្គាល់អ្វីពីដងត្រីនឹងសាហ្វឺន លោកសុកចន្ទរដោបានសំឡឹងឃើញថាសា ፈር មានសមាជិកបងប្អូន3នាក់ហើយសុទ្ធតែជាអ្នកស្រឡាញ់សិល្បៈនិងប្រលោក្នុងសិល្បៈតន្ត្រីដូចគ្នាហើយតាមចំនួនរៀងខ្លួនមានទាំងដៃស្គរដៃគីតាបាសនិងដៃគីតាសូឡូក្រៅពីបងប្អូនទាំង3នាក់ជាអ្នកសិល្បៈហើយស៊ំបីតែក្រុមគ្រូសាររបតាំងពីឪពុកម្តាយនិងប្អូនស្រីក៏ជាអ្នកសិល្បៈដែរនិយាយទៅគឺចង្កោមអ្នកសិល្បៈតែម្ដងភាពយន្តនេះមិនមែនឆ្លោះបង្ហាញតែពីប្រវត្តិក្រុមគ្រូសារសិល្បៈមួយនេះឲ្យមហាជនបានជាតិទេលោកសុក ដែលលើកឡើងថាការតស៊ូការពុព្វពីចំណេះអប់រំនៅក្នុងជីវិតនិងការផ្សារផ្សាគ្នាដែលបងប្អូនទាំង3នាក់នេះធ្លាប់ឆ្លងកាត់ក៏ជាបទពិសោធន៍ល្អសម្រាប់លើកមកបង្ហាញឲ្យមហាជនទទួលបាន កសជីវិតឆ្លងកាត់មក20ឆ្នាំជាងដែលត្រូវផលិតតកភិបញ្ញត្តិឯកសាររូបនេះស្រាវជ្រាវយ៉ាងសន្ធាប់ឲ្យទស្សនាត្រឹមតែ24នាទីតែប៉ុណ្ណោះចោះសួរថាតើផលិតបែបម៉េចលំបាក់ទេប៉ិនណាហើយគឺលំបាក់ខាងណាស់កតាពេលវេលាផងចំណាយពេលស្រាវជ្រាវផងចងក្រងឯកសារផងគឺមិនងាយនឹងឲ្យផលិតចេញជាភិបញ្ញត្តិឯកសារដ៏ល្អបែបនេះបានឡើយ ចំណុចសំខាន់នៅក្នុងភាពយន្តឯកសារជីវិត3ដងត្រីតែមួយលោកសុកចន្ទរ៉ាដូបានបន្តថាក្រុមជំនាញសា្វឺធ្លាប់ដើរដល់ចំណុចរកម្មរង្កោះហើយបែកបាក់សម្កីភាពគ្នាក៏ប៉ុន្តែអ្វីដែលมันអាចកាត់ផ្តាច់បានគឺជាមជាប់ជាបងប្អូនដែលជាចំណុចធ្វើឲ្យសា្វឺបោះជំហានបានដល់10ឆ្នាំក្នុងវិស័យดนตรีជាបងប្អូនទៅពីក្រុមดนตรีดតៃដែលมันមិនមែនជាបងប្អូនគ្នាការបប umbai ក្រុមហើយកម្ររណាស់ដែលគេឃើញពួកគេចាប់ដៃគ្នាវិញហើយមានក្លះទៀតសឹងតែមិនមើលមុខគ្នានឹងមិននិយាយរកគ្នាផង ទាំងអានីហាដែលលោកសុកចន្ទរ៉ាដូលោកយកមកបង្ហាញអ្វីដែលក្រុមសា fers មានចេញពីបបពិសោធន៍ជីវិតផ្ទាល់ឲ្យអ្នកទាំងអស់គ្នាបានទេសនា ក្រៅពីស្នាដៃភៀវយន្តឯកសារជីវិត3ដងត្រីតែមួយលោកសុកចន្ទរដូក៏មានស្នាដៃមួយរឿងទៀតដែលមិនអាចមើលរំលងបាននោះគឺរឿងសំលេងរាត្រីដែលជាភៀវយន្តខ្លីរំលឹកអំពីអតីតកាលនៃការចងចាំជា20ឆ្នាំមុនរបស់លោកផ្ទាល់ធ្លាប់ជាអតីតក្មេងប្រុសរស់នៅអាគីបូឌីងភៀវយន្តនេះនឹងបង្ហាញខ្លួននៅក្នុងមហាសារភៀវយន្តអន្តរជាតិកម្ពុជាលេខទី11ឆាប់ឆាប់នេះបន្ទាប់ពីដើរបញ្ចាំងនៅក្រៅអស់10ប្រទេសរួចមកហើយសូមអរគុណចំពោះការគនត្រ Top News